ែដើមបេះផ្លែព្រៃស៊ីឡឹងនេះថ្មីហើយមួយឡើងខ្មៅមើលមកងើបមកវ៉ាម៉ែមើលថ្មីនេះយ៉ាវថ្មីខ្មៅមើលថ្មីបុរាណកូនឯងឃើញអត់ដូចយាយស៊ីតាមម្លូអឺឈីបហើយអឺមើលថ្ងៃលិចបានបានមកណែមកណែលិចនោះឃើញឯងលិចនៅកំពូលចុងនោះអូនឃើញអូមើលថ្ងៃលិចម៉ៃអត់មើលថ្ងៃលិចទេនោះថ្ងៃលិចនឹងកំពូលម៉ែចុះឃើញទេអូអើអាប់នេះពីឡាពីឡាអឺអូនីអូយនីអូយមកណាមកណាមកណាសบายចិត្តទេខ្ញុំសบายអត់មិនសบายអត់អូមិនខ្លាំងមិនសบายអូខ្ញុំពួរកំប៉ោងពួរហឺនោះគាត់យេសបាយតែចង់ឈើក៏ឡើងពួកងោលហើយពួកមិនហេតុអីផ្សេងអត់ស្អាតទេស្អាតអត់គាត់មកហើយអត់អូយអូមកដល់ហេអីគេមកដល់លេងមកហៅហ៊ឺទៅទៀតនេះមកដល់លេងហើយនៅហៅហ៊ឺទៅទៀតមិនដល់ហ៊ឺទេជួយមើលមើលគេថាអឺទៅបេះឆាយឯបានឈីនោះមកដៃឯណាខ្មៅព្រីមិនស្មៃយកខ្មៅដែរស្មៃទៅជួយតាមមើលយ៉ាងមើលកោអ្ហ៎ឃើញទេមើលកោអ្ហ៎នោះកោអ្ហ៎